ចាស់ទស្សនិកជនជាទីមេត្រីនៅក្នុងឱកាសខួបទី159នៃទិវាពិភពលោកកាកបាទក្រហមនិងអតិច័ន្ទក្រហម8ឧសភាឆ្នាំ2022កាលពីថ្ងៃទី20ខែមេសាឆ្នាំ2022កន្លងទៅនេះគឺមានសប្បុរសជនចំនួន2ក្រុមបានចូលរួមឧបត្ថម្ភថវិកាជូនដល់កាកបាទក្រហមកម្ពុជាដើម្បីត្រៀមជួយដល់ប្រជាពលរដ្ឋដែលរងគ្រោះនិងងាយរងគ្រោះនៅក្នុងប្រទេសកម្ពុជាផងដែរនៅព្រឹកថ្ងៃទី20ខែមេសាឆ្នាំ2022ដើម្បីបន្តឧបត្ថម្ភគាំទ្រដល់សកម្មភាពមនុស្សធម៌របស់កាកបាទក្រហមកម្ពុជាមានសប្បុរសជន2ក្រុមផ្សេងគ្នាបានចូលរួមបរិច្ចាគថវិកាជូនកាកបាទក្រហមកម្ពុជានៅអាគារទីស្នាក់ការកណ្ដាលកាកបាទក្រហមកម្ពុជាក្រុមទី1ដឹកនាំដោយលោកឡុងណារ៉ូអគ្គនាយកនិងមន្ត្រីនយោជិតរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញបានឧបត្ថម្ភថវិកាចំនួន50,000ដុល្លារអាមេរិកទី2តំណាងឧបនាយករដ្ឋមន្ត្រីជាសភារៈរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់និងលោកស្រីឧបត្ថម្ភថវិកាចំនួន30,000ដុល្លារអាមេរិកជូនកាកបាទក្រហមកម្ពុជាដើម្បីមានធនធានបន្តផ្តល់សេវាកម្មមនុស្សធម៌ដោះស្រាយបញ្ហាប្រឈមនានាបន្តពង្រឹងភាពធន់សហគមន៍និងជួយសម្រាលនៅទុក្ខលំបាករបស់ប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះបំផុតតាមគោលការណ៍គ្រឹះរបស់ចលនាអន្តរជាតិកាកបាទក្រហមនិងអធិច័ន្ទក្រហមក្នុងឱកាសនោះលោកស្រីបណ្ឌិតអុកម៉ាលីអគ្គហិរញ្ញិកកាកបាទក្រហមកម្ពុជាតំណាងសម្ដេចកតេប្របណ្ឌិតបរនីហ៊ុនសែនប្រធានកាកបាទក្រហមកម្ពុជាបានថ្លែងអំណរគុណចំពោះលោកជាសុផារ៉ាឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងរៀបចំដែនដីនគរូបនីយកម្មនិងសំណង់និងលោកស្រីនិងលោកឡុងណារ៉ូអគ្គនាយកនិងមន្ត្រីនយោជិតរដ្ឋកោទឹកស្វាយ័តក្រុងភ្នំពេញដែលបានឧបត្ថម្ភថវិកាទាំងនេះជូនដល់កាកបាទក្រហមកម្ពុជាក្នុងឱកាសខួបទី159ទិវាពិភពលោកកាកបាទក្រហមនិងអធិច័ន្ទក្រហម8ឧសភាឆ្នាំ2022ក្រោមប្រធានបទទាំងអស់គ្នារួមជាមួយកាកបាទក្រហមកម្ពុជាដោះស្រាយបញ្ហាប្រឈមនានានិងបន្តពង្រឹងភាពធន់សហគមន៍លោកស្រីបានបញ្ជាក់ថាសម្រាប់សប្បុរសជនគ្រប់មជ្ឈដ្ឋានដែលមានសទ្ធាជ្រះថ្លាចូលរួមបរិច្ចាគថវិកាជូនកាកបាទក្រហមកម្ពុជាក្នុងឱកាសខួបលើកទី159ទិវាពិភពលោកកាកបាទក្រហមនិងអធិច័ន្ទក្រហម8ឧសភា2022គឺដើម្បីសមាគមជាតិមានធនធានបន្តផ្តល់សេវាកម្មមនុស្សធម៌ដល់ស្រ័យបញ្ហាប្រឈមនានាបន្តពង្រឹងភាពធនសហគមន៍និងជួយសម្រាលនៅទុកលំបាករបស់ប្រជាពលរដ្ឋរងគ្រោះនិងងាយរងគ្រោះបំផុតតាមគោលការណ៍គ្រឹះរបស់ចលនាអន្តរជាតិកាកបាទក្រហមនិងអធិច័ន្ទក្រហមដែលនេះគឺជាទង្វើមួយជួយដល់សង្គមនិងអាចជួយឲ្យប្រជាពលរដ្ឋខ្មែរដែលកំពុងជួបនៅការលំបាកទទួលបាននូវភាពកក់ក្តៅនិងការយកចិត្តទុកដាក់យ៉ាងពេញលេញពីរាជរដ្ឋាភិបាលនិងសប្បុរសជនគ្រប់ទិសទីផងដែរ។